ល្ហុយត្រីល្ហុយត្រីគ្រឿងផ្សំវាមានដូចជាត្រីស្ពៃត្រសក់មើមការ៉ុតខ្ទឹមសខ្ទឹមក្រហមស្លឹកក្រូចសើចរំដេងក្រូចឆ្មារសណ្ដែកដីជីកបុកមានប្រេងខ្យងទឹកជូរស្ករទឹកត្រីតែឥឡូវយើងមុនចាប់ផ្ដើមធ្វើយើងលាងត្រីស្អាតសិនបងប្អូនចាក់ទឹកបងត្រីនេះវាធំពេកយើងកាត់ពាក់ស្អាតយើងមកខាត់ត្រីទៅបងប្អូនឲ្យមានជាតិប្រៃទីដាក់អំបិលទៅមកយើងដាក់ទឹកត្រីមួយស្លាបព្រាតើមកដាក់ប្រេងខ្យងទៀងប្រឡាក់វានេះចូលទៀតបន្តិចទៅបងប្អូនបន្តមកយើងដាក់ស្លឹកក្រូចសើចមកនេះដាក់ដែងយើងដាក់ខ្ទឹមសខ្ទឹមក្រហមយើងហាប់ចូលក្នុងទឹកទៅទៀតណាវាអត់មានក្លិនឆ្អាបបងប្អូនគឺផ្សើវាច្រើនគឺយើងដាក់ការ៉ុតចូលក្នុងពោះទៀតចាស់ហើយវិញយើងប្រឡាក់វាឲ្យចូលទៀតរួចហើយយើងយកដាក់ក្នុងចានដើម្បីយកទៅចំហុយបងដាក់ស្ករសមួយស្លាបព្រាជាតែសាច់វាខ្ញុំតែមានជាតិនេះដាក់ឯចេងតែពីអូនហើយដាក់ក្រូចឆ្មារអ
មួយស្លាបព្រាទៀតហើយដាក់ខ្ទឹមក្រហមនេះយើងដាក់ខ្ទឹមសជាច្រើនទៅបើយើងដាក់ខ្ទឹមក្រហមដាក់ហើយយើងដាក់សារ៉ែដីយើងលើកចេញឆ្ងាញ់អូនចំហុយដូចខ្ញុំចេះទៅវាអត់មានខ្លាំងឆ្អាតហើយឈ្ងុយឆ្ងាញ់ទៀត